អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាទាំងប្រិមត្តទាំងអស់គ្នាជាទីមេត្រីអភិបាលខេត្តកំពង់ចាមរកឃើញ8នាក់បានប៉ះពាល់ជាមួយមនុស្សចំនួន6នាក់ដែលឆ្លង COVID-19 នៅប្រឹកថ្ងៃទី2ធ្នូនេះយោងតាមសេចក្តីរាយការណ៍របស់ឯកឧត្តមអ៊ុនចាន់ដាអភិបាលខេត្តកំពង់ចាមបានអោយដឹងថា បច្ចុប្បន្នមានពលរដ្ឋចំនួន6នាក់ហើយបានរកឃើញមានផ្ទុក COVID-19 និង8នាក់ផ្សេងទៀតដែលបានប៉ះពាល់ផ្ទាល់និងដោយប្រយោលប្រឈមហានិភ័យខ្ពស់ក្នុងការឆ្លង COVID-19 ដូចគ្នាព្រឹកថ្ងៃទី2ធ្នូប្រហែលម៉ោង4ទៀបភ្លឺរដ្ឋមន្ត្រីក្រសួងគរមិនបានប្រកាសឲ្យដឹងថាអំពីរបាយការណ៍ស្រាវជ្រាវរបស់អភិបាលខេត្តកំពង់ចាមបានលើកឡើងថា ខ្ញុំបានអ៊ុនច័ន្ទដាអភិបាលខេត្តកំពង់ចាមសូមគោរពរាយការណ៍ជូនសម្ដេចដាជោនាយករដ្ឋមន្ត្រីមេតាជ្រៀមស្ដីអំពីករណីប្រតិការសហកុំ28វិជការនៅព្រឹកថ្ងៃនេះរដ្ឋបាលខេត្តបានពិនិត្យឃើញមានក្រុមគ្រួសាររបស់អ្នកបើកប ò រថយន្តរបស់អៃដាមឆែមសាវុតចំនួន6អ្នកមកលេងផ្ទះឈ្មោះកែវសន ក្រមពេទ្យសាខាខំប្រៃឈោនៅភូមិសេកយុំខំប្រៃឈោស្រុកប្រៃឈោខេត្តកំពង់ចាមកាលពីថ្ងៃទី24ខែវិច្ឆិកាបច្ចុប្បន្នអ្នកទាំង6នេះមានផ្ទុក COVID-19 ទាំងអស់ដោយមានឈ្មោះខាងក្រោមទី1សារុំដេវីតភេទប្រុសអាយុ23ឆ្នាំទី2សាយកេសរអាយុ30ឆ្នាំភេទស្រីសាយពិសី 38ឆ្នាំភេទស្រីសាយរតនា7ខែគឺក្មេងប្រុសអេងសុផាតអាយុ34ឆ្នាំកែវសុភ័ណ្ឌអាយុ45ឆ្នាំគឺភេទស្រីលុះដល់ថ្ងៃទី25ខែវិច្ឆិកាឆ្នាំ2020ក្រុមគាត់ត្រឡប់ទៅភ្នំពេញវិញដែលអ្នកប៉ះពាល់ផ្ទាល់មានហានិភ័យខ្ពស់គឺចំនួន8នាក់ ទី1ឈ្មោះកែវសនទី2យ៉ាមគឹមទី3ធីមម៉ាដូណាទី4តិសុភ័ក្រទី5ប៉ិនពិសិនទី6កែវសុផាទី7ធាច័នណផាទី8គុនធាអាយុ23ខែ ក្រមឆ្លោយតបបន្តនរបស់ខេត្តបានយកសំណាក់ទាំង8អ្នកនេះបញ្ជូនទៅវិជាស្ថានប៉ាស្ទ័ររួចហើយដោយអ្នកទាំង8អ្នកនេះមានហានិភ័យខ្ពស់រដ្ឋបាលខេត្តបានបញ្ជូនពួកគាត់មកធ្វើចត្តាល័យស័ក្តិគម្រិត2នៅសន្តារគៀមមេគង្គក្រុងកំពង់ចាមចំពោះអ្នកប៉ះពាល់ដោយប្រយោលមកដល់ពេលនេះយើងរកឃើញមានចំនួន19អ្នកហើយបានដាក់ ពយតាឡៃស័កនៅផ្ទះរយៈពេល14ថ្ងៃនឹងតាមដានសុខភាពរាល់ថ្ងៃក្រមការងារឆ្លើយតបបន្តនឹងខិតខំបន្តរកអ្នកដែលប៉ះពាល់ដោយប្រយោលបន្តទៀតសូមបញ្ជាក់ថាក្នុងព្រឹត្តិការណ៍ថ្ងៃទី28វិជការមានអ្នកឆ្លងកើតឡើងជាបន្តបន្តពហើយជាករណីទី1ហើយដែលចាត់ទុកថាជាការឆ្លងចូលសហគមន៍ ដែលក្រសួងសុខាភិបាលប្រកាសថាហូសបន្តក្រហមហើយដូច្នេះសូមបងប្អូនប្រុងប្រយ័ត្នឲ្យបានខ្ពស់បំផុតការពារខ្លួនឲ្យបានល្អជៀសវាងឆ្លង COVID-19 ចាប្រកថ្ងៃទី2ខែធ្នូឆ្នាំ2020នេះបានរកឃើញអ្នកផ្ទុកជំងឺ COVID-19 ចំនួន6អ្នកនៅខេត្តកំពង់ចាម ហើយចំនួន8នាក់ទៀតក៏ប៉ុន្តែតាមด้านសុខភាពជាប្រចាំដោយសារតើប្រឈមខ្លាំងមែនទែនក្នុងការឆ្លង COVID-19 ដោយសារតើបានប៉ះពាល់ផ្ទាល់ជាមួយនឹងអ្នកផ្ទុក COVID នេះយ៉ាងណាមិញសំណុំពោដកដាលដាលចម្ពោះបងប្អូនប្រជាពលរដ្ឋកុំភ័យខ្លួនអីសោះពេលនេះ COVID បានរៀបតប័នចូលសហគមន៍មានហានិភ័យខ្ពស់ក្នុងការឆ្លង បងប្អូនតាមុខណាការពៀខ្លួនឲ្យបានប្រុងប្រយ័ត្នបំផុតបើគ្មានការចាំបាញ់សូមកុំចាញ់ក្រៅចា៎ហើយតេកតោមព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា